សួស្តីបងប្អូនសាស្ត្រានុសិស្សថ្នាក់ទី11ទាំងអស់គ្នាត្រចិតថ្ងៃនេះវេលាមកជួបជាមួយនឹងលោកគ្រូសាជាថ្មីនៅលើមេរៀនទី7ដែលយើងនឹងសិក្សាអំពីក្រមនីតិវិធីរដ្ឋបព្វេនីបាទត្រចិតថ្ងៃនេះក៏ដូចជាសំម្ដងដែរបាទលោកគ្រូនឹងធ្វើការបកស្រាយទៅលើខ្លឹមសារមេរៀន ក <tiased> ្រមរដ្ឋបវេណ <Fred> <coupleoles> ីដើម្បីឲ្យបងប្អូនបានយល់ដឹងទាំងអស់គ្នាតោះចឹងកុំអោយខាតពេលណាបាទមុននឹងចាប់ដើមមេរៀនគឺប្អូនត្រូវយល់ពាក្យថាអ្វីទៅគឺជាក្រមនីតិវិធីរដ្ឋបវេណីបាទអ្វីទៅជាក្រមនីតិវិធីរដ្ឋបវេណីចឹងក្រមនីតិវិធីរដ្ឋបវេណីគឺជាច្បាប់ណាជាច្បាប់មួយ ដែលគេបង្កើតឡើងសម្រាប់ឲ្យប្រជាពលរដ្ឋគោរពនិងធ្វើតាមព្រមទាំងមានគោលបំណងមួយចំនួនទៀតណាដូចជាចេះគោលបំណងនៃក្រមនីតិវិធិរដ្ឋបវេណីនេះណាបាទតើក្រមនីតិវិធិរដ្ឋបវេណីនឹងមានគោលបំណងយ៉ាងដូចបេច ក្រមនីតិវិធីរដ្ឋបាលនេះមានគោលបំណងទី1ឲ្យតុលាការដោះស្រាយវិវាទរដ្ឋបាលនេះដោយផ្អែកលើច្បាប់ដើម្បីការការពារសិទ្ធិបុគ្គលម្នាក់ៗបាទជក្រមនីតិវិធីរដ្ឋបាលនេះគឺមានគោលបំណងឲ្យតុលាការដោះស្រាយទំនាស់ផលប្រយោជន៍រវាងបុគ្គលម្នាក់និងបុគ្គលម្នាក់ទៀតដោយផ្អែកលើមូលដ្ឋានច្បាប់ នៅច្បាប់មកដើម្បីការពារនៅសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់គោលបំណងទី2เตรียมទីឲ្យមានការសាកសួរឬកោះហៅទាំងដើមចោតទាំងចុងចំឡើយមុនពេលជំនះក្តីប្រកបដោយយុតិធបាទឃើញទេបាទទីគោលបំណងទី2នៃក្រមរដ្ឋបវេណីនេះគឺเตรียมទីឲ្យមានការសាកសួរឬកោះហៅភាគីទាំងទាំង雙ខាងទាំង ដើមចោតទាំងចុងចុងចម្លើយដើម្បីយកមកស្រ ாய் បំភ្លឺនឹងវិញេញផ្ដាល់នៅភៀបយុទ្ធសាស្ត្រជូនទៅដល់ជន់រងជន់រោនេះដែលខុសខាតរកបាត់បងប្រយោជន៍តើអ្វីទៅជាសមัติកិច្ចសាលាជំរះក្តីតើអ្វីទៅជាសមัติកិច្ចសាលាជំរះក្តីចឹងសមัติកិច្ចសាលាជំរះក្តី ជាដែនយុទ្ធាធិការមួយកំណត់អាចទៅទួលបណ្ដឹងដោយស្របច្បាប់នៅលើដែនដីដែលខ្លួនគ្រប់គ្រងនិងដែនសមត្ថកិច្ចដែលត្រូវអនុវត្តបាទចុះកន្លែងនេះមានន័យថាយ៉ាងម៉េចកន្លែងនេះមានន័យថាយ៉ាងម៉េច សមត្ថកិច្ចសាលាជ្រះក្តីគឺជាដែនយុត្តាធិការមួយដែលកំណត់ថាអាចទទួលបណ្ដឹងបានឬក៏ទទួលបណ្ដឹងមិនមិនបានណានៅលើដែនដីដែលខ្លួនដែលខ្លួនគ្រប់គ្រងនឹងដែនសមត្ថកិច្ចដែលត្រូវអនុវត្តបាទ ទឹកដានគ្រប់គ្រងបងប្អូនយល់ហើយណាដែនដែលខ្លួនគ្រប់គ្រងគឺសម្ដៅទៅលើដែនដីទាំងឡាយណាដែលគាត់ធ្វើការអุทិហារដូចជាតុលាកាខេត1ណាតុលាការបស់ខេត1ខេត1ណាព្រំដែនរបស់គាត់ ឬកដែនដីដែលគាត់គ្រប់គ្រងវិសាលភាពរបស់គាត់គឺនៅក្នុងទឹកដីទំហំមួយខេត្តណានៅលើទឹកដីមួយខេត្តនេះដែនដីដែលគាត់គ្រប់គ្រងដែនសមត្ថកិច្ចដែលគាត់ត្រូវអនុវត្តណាអញ្ចឹងដែនសមត្ថកិច្ចគាត់នឹងត្រូវអនុវត្តមិនទីទៀតបងប្អូននឹងដឹងថាដែនសមត្ថកិច្ចនឹងត្រូវអនុវត្តទៅលើចំណុចឯខ្លះដែនសមត្ថកិច្ចសាលាជំនះក្តីដែលមានដែនយថាធិការទី1គឺ đen mặt cách sẽ cho mình đấy đá cầm nó tập tám lần nữa thẳng đen mặt cách sẽ lại cho mình đấy đá cầm nó tập tám lần nữa thẳng chứng lùm nâu thẳng cứ xong từ lưới cần lấy để dưới sẵn sẵn đâu đá chỉ cam sức bỏ dưới chua ក៏គេកំណត់ថាលំនូវឋានដែលយើងកំពុងស្នាក់នៅបានដែរបាទគេកំណត់ថាលំនូវឋានដែលយើងកំពុងស្នាក់នៅបានដូចគ្នាដែលការកំណត់ទៅតាមលំនូវឋានចែកជា3ណាទី1គឺរូបពវ័នបុគ្គលបាទទី1រូបពវ័នបុគ្គលអញ្ចឹងរូបពវ័នបុគ្គលគឺសំដៅទៅលើច្បាប់ដែលគ្រប់គ្រងទៅលើបុគ្គលម្នាក់វាអាចអត់ជាលក្ខណៈក្រុមហ៊ុនវាអាចជាលក្ខណៈ សមាគមបាទអានេះគេហៅថារូបវ័ន្តមគលដែលទី1គឺយើងត្រូវមើលទៅលើលំនូវឋានលំនូវឋានរបស់ចောင်းចំឡាយតើចောင်းចំឡាយដែលយើងនឹងត្រូវបង្ដឹកលំនូវឋាននៅឯណាលំនូវឋាននៅឯណាឧទាហរណ៍ថាលំនូវឋានរបស់គាត់នៅសៀមរាបតែយើងត្រូវដាក់ពាក្យបង្ដឹកនៅឯណា មិនត្រូវដាក់នៅប្តឹងនៅស៊ីមរៀបមែនទេយើងអាចទៅដាក់ពាក្យប្តឹងនៅភ្នំពេញបានហ្នឹងអត់បានទេទី2បើសិនជាគាត់មិនទាន់មានលំនៅឋានឬក៏លំនៅឋាននឹងបាត់លាស់ត្រូវកំណត់យកលំនៅឋានចុងក្រោយត្រូវកំណត់យកលំនៅឋានចុងក្រោយ តែជួលគាត់នៅទីនេះនៅទីនោះណាបាទអញ្ចឹងអត់ប្រកបទេអញ្ចឹងយើងត្រូវកំណត់យល់លំនូវឋានចំក្រោយតាលំនូវឋានចំក្រោយបើគាត់ហ្នឹងគាត់ស្នាក់នៅអាណាទី2នីតិបកលក្នុងប្រទេសបាទអញ្ចឹងនីតិបកលកន្លែងនេះ គឺយើងអត់សម្ដៅទៅលើបុគ្គលទៀតទេណាយើងអត់សម្ដៅទៅលើបុគ្គលទៀតទេគឺយើងសម្ដៅទៅលើសមាគមអង្គការឬក៏ក្រុមហ៊ុនវិញណាបាទយើងសម្ដៅទៅលើសមាគមអង្គការឬក៏ក្រុមហ៊ុនវិញចក្ខុទី1នីតិបុគ្គលនេះគឺយើងត្រូវមើលលើទីតាំង ស្ននការឬទីកន្លែងធ្វើអាជីវកម្មជាចម្បងប្រសិនបើសមាគមអង្គការឬក្រុមហ៊ុននឹងមានស្នាក់ការនៅភ្នំពេញយើងត្រូវដាក់ពាក្យបណ្ដឹងនឹងនៅក្នុងដែនសមត្ថកិច្ចរបស់តុលាក្ដីរបស់តុលាការនៅភ្នំពេញយើងអាចដាក់នៅកំពង់សោមដាក់នៅកន្លែងផ្សេងបានណាបាទទី2យើងត្រូវមើលទៅលើលំនូវឋានរបស់អ្នកតំណាងឬអ្នកតัวតូលខុសត្រូវ ព្រឹត្តិការណ៍ចាត់ចែងការងារចម្បងបើគ្មានទីស្នាក់ការកន្លែងធ្វើអាជីវកម្មទេនេះគេចង់សម្ដៅទៅលើកន្លែងធ្វើការអត់មានណាបើករណីគ្មានតអត់មានបើទីតាំងស្នាក់ការពិតប្រាកដទេគឺយើងត្រូវដាក់ពាក្យបង្ដឹងនឹងដោយយល់លំនូវឋានរបស់អ្នកដឹកនាំឬក៏អ្នកទទួលខុសត្រូវនៅក្នុងអង្គការសមាគមឬក៏ក្រុមហ៊ុនមួយនេះណាបាទអញ្ចឹងយើងត្រូវរកទីតាំង អឺលំនោដ្ឋានរបស់អ្នកតំណាងបាទអ្នកតំណាងនៅខេត្តណាយើងត្រូវដាក់ពាក្យបង្ដឹងទៅលើបុគ្គលនៅតំប ਾਲ ាការខេត្តនោះដែរទី3គឺនីតិបុគ្គលបរតិ និតិបគលបរទេសនេះគឺសំដៅទៅលើក្រុមហ៊ុនសមាគមឬក៏អង្គការណាដែលទីជុនបរទេសបាទនិយោជកតកែនោះគឺជាជុនបរទេស ទី1ការដាក់ពាក្យមិនដឹងគឺយើងត្រូវកំណត់យកទីស្នាក់ការឬកន្លែងធ្វើអាជីវកម្មដូចគ្នាតែបើករណីដែលគ្មានទីស្នាក់ការ ឬកន្លែងធ្វើអាជីវកម្មទេយើងត្រូវយកលំនូវឋានរបស់អ្នកតំណាងដែលនៅក្នុងប្រទេសកម្ពុជាឬអ្នកទទួលខុសត្រូវភារកិច្ចចាត់ចែងការងារជាចំបងក្នុងព្រិយជនជាតិកម្ពុជាបើមិនជាមិនតាន់មានកន្លែងធ្វើអាជីវកម្ម ច្បាប់ករណីអត់មានកលលែងធ្វើអាជីវកម្មគឺយើងត្រូវដាក់ពាក្យម្ដងដងសំអាងទៅលើលំនូវឋានរបស់អ្នកតํานាងនៅក្នុងប្រទេសកម្ពុជាទី2គឺសមត្ថកិច្ចសាលាជំនះក្ដីដែលកំណត់ទៅតាមត្រង់សម្បត្តិចឹងសមត្ថកិច្ចសាលាជំនះក្ដីដែលកំណត់តាមត្រង់សម្បត្តិនឹងវាចែកចែងជាចំណុចផ្សេងៗគ្នាទៅទៀតទី1 គឺបង្ដឹងដើម្បីเตรียมទីឲ្យអនុវត្តកតបកិច្ចបង្ដឹងដើម្បីឲ្យអនុវត្តកតបកិច្ចមានថាជាបង្ដឹងដើម្បីเตรียมទីឲ្យមានការសងណាសងមិននលទី2បង្ដឹងเตรียมទីឲ្យបងប្រាក់រូបាយន័តបាទបង្ដឹងเตรียมទីឲ្យបងប្រាក់រូបាយន័ត ទឹកកន្លែងនេះណាបាទគឺមានន័យថាជាការបញ្ជាដោយស្របច្បាប់របស់ភៀកគីទី1ទៅភៀកគីទី2ដើម្បីឲ្យសងទៅភៀកគីទី3ណាបាទអញ្ចឹង បើយើងស្ដាប់ទៅដូចយើងពិបាកយល់តិចនេះសូមជួយចុច subscribe មើល channel ខ្ញុំ Monica យើងមាននិយាយទៅតែនិយាយ4លោក10ទៀតណាបាត់ដល់ធនធានគឺຕ່າງដោយភ្នាក់ងារទី1ណាដល់ធនធានគឺຕ່າງដោយភ្នាក់ងារទី1ហើយធនធានគឺមានសិទ្ធិដោយស្របច្បាប់ ចំណុចទី3បញ្ជីឲ្យយើងឲ្យយើងដែលមានមូលប្រតិបត្តិនៅធនាគារដែលមានគណនីនៅធនាគារហ្នឹងសាងទៅភាគីទី3ណាដូចយើងវេដើម្បីទិញទំនិញទិញអីអញ្ចឹងចឹងបញ្ជីណាឲ្យសាងទៅភាគីទី3បាទហ្នឹងគេហៅថាទៀមទាយបងប្រាក់រូបិយណាត់ណា ទី3បណ្ដឹងតេកតងនឹងអង្គើអានិទ្ធ្សានគូលស្អីគេជាអង្គើអានិទ្ធ្សានគូលបាទអង្គើអានិទ្ធ្សានគូលគឺសំដៅទៅលើអង្គើដែលបំពេញដោយខុសច្បាប់ទៅលើសិទ្ធិឬផលប្រយោជន៍របស់អ្នកដទៃចឹងកាលណាមានបុគ្គលណាម្នាក់ ដែលរំលោភបំពានឬក៏ប្រាប្រាសសិទ្ធិគោះព្រំដែនដែលនាំឲ្យប៉ះពាល់ដល់សិទ្ធិអ្នកនតីឬក៏ខូចប្រយោជន៍របស់អ្នកនតីគឺគាត់មានសិទ្ធិក្នុងការដាក់ពាក្យបណ្ដឹងគាត់មានសិទ្ធិក្នុងការដាក់ពាក្យបណ្ដឹងហ្នឹងបាទទី3បណ្ដឹងតាក់តងតំណឹងអចលនៈវត្ថុ ម <coughs> <illions> ិនដឹងតាកតងទៅនឹងអចលនវត្ថុបាទឧទាហរណ៍ដូចជាការបាត់បង់ទ្រព្យសម្បត្តិដូចជាខ掘ខាតទ្រព្យសម្បត្តិអីណាត្រទី5គឺមិនដឹងតាកតងទៅនឹងគេមរតកនេះមិនដឹងតាកតងទៅនឹងគេមរតកបាទអញ្ចឹងការបែងចែកគេមរតកឬក៏ឲ្យប្រើផ្សេងៗទៀតនឹង ចំណែកឯចំណុចទី3គឺសមัติកិច្ចសាលាជំនះក្តីពិសេសលឺរឿងក្តីលែងលះឬក៏អំពីបទធៀបណាបាទអំពីបទធៀបបាទមានទី1គឺបណ្ដឹងទាមទារឲ្យបញ្ជាក់ពីអត្តធិភាពឬអាចធិភាពនៃបទធៀបបាទតើអ្នកណាដែលមានសິດក្នុងការទៅទួលយកកូន ទៅចិញ្ចឹមនេះណាដែលមានសິດក្នុងការទទួលយកកូនទៅចិញ្ចឹមត្រូវស្ថិតនៅក្រោមសមាជិករបស់សាលាដំបងអញ្ចឹងមានតែសាលាដំបងទេដែលមានសິດក្នុងការសម្្រាច់ឲ្យចំណងសម្ព័ន្ធភាពរវាងប្តីហើយនិងប្រពន្ធត្រូវបានរុំលាយណាបាទឲ្យចំណងអាពាហ៍ពិពាហ៍របស់គាត់នឹងត្រូវបានរុំលាយហើយនឹង មានសິດក្នុងការបែងចែកទ្រព្យសម្បត្តិឬក៏កូនឲ្យទៅភាគីណាមួយអញ្ចឹងជាធម្មតាការចុះស <Kasper> ម្បត្តិពាពីគឺយើងចុះនៅខាងលំនៅឋានខាងខាងស្រីណាយើងចុះនៅលំនៅឋានខាងស្រីហ្នឹងឯងតើនរណាខ្លះដែលមានសមត្ថភាពធ្វើបណ្ដឹងណាបណ្ដឹងរដ្ឋបវេនេះតើអ្នកណាដែលមានសមត្ថភាពក្នុងការធ្វើបណ្ដឹងរដ្ឋបវេនេះនេះ បណ្ដឹងរដ្ឋបវេនីអ្នកដែលមានសមត្ថភាពធ្វើបណ្ដឹងគឺភាគីបណ្ដឹងទាំងដើមចោតទាំងចុងចម្លើយគឺមានសមត្ថភាពក្នុងការធ្វើបណ្ដឹងលុះត្រាតែលុះត្រាតែយ៉ាងម៉េចបុគ្គលដែលមានសិទ្ធិនឹងកណីកិច្ចតាមបញ្ញត្តិនៃក្រមរដ្ឋបវេនីនឹងច្បាប់ផ្សេងទៀតអាចជាដើមចោត ឬចង់ចម្លើយនៅក្នុងបੰដឹងរតបវេរតបវេនេះចឹងបុគ្គលគឺមានសិទ្ធក្នុងករណីកិច្ចឧទាហរណ៍ថាគាត់មានសិទ្ធគ្រប់គ្រងចាត់ចែងបែងចែកលើទ្រព្យសម្បត្តិឬក៏គាត់មានករណីកិច្ចក្នុងការចិញ្ចឹមបៃបាច់ថែរក្សាកូនហ្នឹងឯងសិទ្ធណាក្នុងការក្នុងករណីកិច្ចហ្នឹង បាទចិត្តគាត់ទី2ទី3នេះប្រភេទហ្នឹងគឺអាចដាក់ពាក្យបណ្ដឹងរដ្ឋបវេនីបានបាទបុគ្គលដែលមានសមត្ថភាពធ្វើបណ្ដឹងដោយខ្លួនឯងបុគ្គលដែលមានសមត្ថភាពក្នុងការធ្វើបណ្ដឹងដោយខ្លួនឯងចិត្តគាត់អាចដាក់ពាក្យបណ្ដឹងខ្លួនឯងបានគាត់អាចដាក់ពាក្យបណ្ដឹងខ្លួនឯងបាន តាមបញ្ញត្តិនៃក្រមនីតិវិធីរដ្ឋបវេនីនឹងច្បាប់ផ្សេងទៀត។បាទដោយតាំងខ្លួនជាដែលមិនដឹងតែម្ដងហើយគាត់អាចឆ្លើយដោះសារចំពោះសកម្មភាពឬក៏លក្ខណៈណាដែលវាមិនមែនជាក៉ាប់ណាចំពោះអនីតិជនវិញដែលនៅក្រៅមាណជីវាទៅទៅមិនន័យថា ក្មេងហើយនឹងជនដែលនៅក្រមនាធិបាលនាធិបាលរបស់ដំណាម្នាក់អាចធ្វើសកម្មភាពដឹងតាមរយៈអ្នកតំណាងទទួលច្បាប់ដែលបានកំណត់អញ្ចឹងតរទៅមានស្ទឹកណាបាទមានអ្នកតំណាងដាក់ពាក្យបង្ដឹងចំនួនមកតកតើនៅមិនដឹងរដ្ឋបាលនេះបាទអានេះតិជនគាត់មិនអាចដាក់ពាក្យបង្ដឹងបានទេអានេះតិជនគាត់មិនអាចដាក់ពាក្យបង្ដឹងបានទេ ដោយសារនិតិជននឹងគាត់អាចមានសិទ្ធក្នុងការគ្រប់គ្រងទៅលើទ្រព្យសម្បត្តិណាមួយណាបាទគាត់អាចមានសិទ្ធក្នុងការគ្រប់គ្រងទៅលើទ្រព្យសម្បត្តិណាមួយទេត្រូវការអ្នកតំណាងស្របច្បាប់ដើម្បីធ្វើការប្តឹងចំនួនគាត់តើប្រាក់ប្រដាប់ក្តីគឺជាអ្វីអញ្ចឹងជាធម្មតានៅក្នុងការប្តឹងផ្ដាល់ណាការដាក់ពាក្យប្តឹងឡើងទៅតុលាការគឺយើងតែងតែឃើញមាន ការតម្រូវឲ្យបងប្រាក់ប្រដាប់ក្ដីបាទអញ្ចឹងតើប្រាក់ប្រដាប់ក្ដីនឹងគឺជាអ្វីប្រាក់ប្រដាប់ក្ដីគឺជាប្រពន្ធសរុបដែលត្រូវចំណាយក្នុងរឿងក្ដីផ្សេងផ្សេងដូចជាទី1គឺតកតទៅទៅនឹងពុនក្នុងការដាក់ពាក្យប្តឹងទៅតុលាការណាពុនក្នុងការដាក់ពាក្យប្តឹងទៅតុលាការ ដូចជាដាក់ពាក្យប្តឹងទៅសាលាដំបងដូចជាដាក់ពាក្យប្តឹងទៅសាលាថោដូចជាដាក់ពាក្យប្តឹងសារតោកដូចជាដាក់ពាក្យប្តឹងឲ្យចំណុំជំនះសារថ្មីឬក៏សុំឲ្យតុលាការសម្រេចសក្តីខាងក្រោមទី2គឺប្រាក់ប្រដាប់ក្តីក្រៅពីពន្ធដូចជាការបងប្រាក់ដើម្បីឲ្យគេធ្វើការຈັດការលើរឿងក្តីមែនដែលមានឲ្យគេពិនិត្យផុសតាងឬក៏បញ្ជូនឯកសារ ឬក៏សហួយធ្វើដំណើរឬក៏សហួយស្នាក់នៅពីរផ្សេងទៀតតើបណ្ដឹងឧទ្ធរគឺជាអ្វីសូមជួយចុច Subscribe លើ Channel ខ្ញុំ Monica បណ្ដឹងឧទ្ធរគឺជាបណ្ដឹងមួយដែលកើតឡើងដោយសារភាកីណាមួយមិនសុចចិត្តនិងសេចក្តីស្រឡាញ់របស់តួឡកា ក្រោយពេលសាលក្រមសាលាដំបងបានចេញប្រកាសជាសាធារណៈអញ្ចឹងមានន័យថាងធធហ្នឹងគឺជាប្រភេទបណ្ដឹងមួយដែលកើតឡើងដោយសារតែភៀកគីដែលគាត់ចាញ់ក្តីណាគាត់មិនសុខចិត្តតើនឹងសេចក្តីស្រាច់ឬក៏សាលក្រមដែលកំណត់ថាគាត់នឹងចាញ់ក្តីដោយគាត់គិតថាវាអយុត្តិធម៌គាត់ចង់ឲ្យជំនុំជម្រះសា Là ta là quỳnh có tao đã bị ở thô nữa tấu tổ là cá môi thiệt là cá sẽ là thổ đã. có ta đã bị đăng tấu sẽ là môi thiệt ta kỳ ai ở thô bán đôi được biểu nào bạn cạn này còn choang đã bị đăng tấu sẽ là thô ta còn thưa bị mật đăng ở thô nữa bán đôi được nào. Bay ở thổ, bán đang mình đang ở thô chỉ đăng អធធទៅទលាការដើមដែលបានជំនុំជំរះលើកទី1ដោយមិនបាច់ទៅឆ្ងាយទេហើយតលាការទី1នឹងត្រូវបញ្ជូនពាក្យបណ្ដឹងនេះឲ្យបានរหัสណាក្នុងពាក្យបណ្ដឹងអធធដែលយើងនឹងបណ្ដឹងអធធនេះត្រូវទៅសេពីបញ្ជាអំពីមូលលោះហេតុអីបានយើងបណ្ដឹងអធធបាទអញ្ចឹងបើរាល់បណ្ដឹងដែលគ្មានសម្អាងហេតុ គឺអាចទទួលឯណាហើយរយៈពេលនៃបੰដង្កធហ្នឹងគឺមានរយៈពេល1ខែដោយរອບគិតចាប់ពីថ្ងៃដែលសាលាក្រមសាលាដំបូងហ្នឹងបានចេញប្រកាសជាសាធិធណាតើសាលាធម៌មានសិទ្ធិដោយម្លេចខ្លះសាលាអធរមានសិទ្ធិទី1លុបចោលពាក្យបੰដង្កដែលមិនត្រឹមត្រូវតាមរបៀបបੰដង្កធឬមិនបានបងពុនសម្រាប់ដាក់ពាក្យបដង ទី2មានសិទ្ធចរានចោលពាកបណ្ដឹងករណីយល់ឃើញថាសាលក្រមជំនុំជម្រះលើកទី1ត្រឹមត្រូវអញ្ចឹងបើសិនជាពាកបណ្ដឹងនឹងចូលទៅដល់សាលាធរហើយសាលាធរបានពិនិត្យស្រាវជ្រាវទៅឃើញថាការសម្រេចរបស់សាលាដំបងនិងអัยការអមសាលាដំបងត្រឹមត្រូវមានហេតុមានផលមានសមអាងលេចច្បាស់ត្រឹមត្រូវហើយ គឺគាត់ច្រានចោលពាក្យមិនដឹងអត់ទទួលធ្វើការជំនុំជំនះសាថ្មីនេះដោយកំណត់ថាសាលក្រមដែលចេញដោយសាលាដំបងគឺជាសាលក្រមត្រឹមត្រឹមត្រូវហើយទី3មានសិទ្ធិលុបចោលសាលក្រមជំនុំជំនះលេខទី1អញ្ចឹងបើសិនជាស្រាវជ្រាវទៅឃើញថាសាលក្រមដែលចេញជំនុំជំនះលេខទី1របស់សាលាដំបងនឹងមិនត្រឹមត្រូវ សាឡាធោមានសິດក្នុងការបញ្ជូនពាកបណ្ដឹងនឹងតឡប់ទៅវិញឲ្យស្ដារជ្រៀវឲ្យពិនិត្យម្ដងទៀតតែបើករណីដែលគិតថាມັນអាចបដោភេរយុទ្ធធននៅសាលាដបងបានទេវិញសាឡាធោក៏ធ្វើការជំនុំជម្រះក្តីដោយខ្លួនគាត់តែបណ្ដឹងសាតុគគឺជាវ័យបណ្ដឹងសាតុគ គឺជាបណ្ដឹងសារើឬបណ្ដឹងសុំតវ៉ាសុំឲ្យពិនិត្យឡើងវិញបដិសេធសេចក្តីសម្រេចរបស់សាលដីកាដែលសម្រេចស្ថពដោយស្ថលោទោអញ្ចឹងមានន័យថាបណ្ដឹងសារទុកនេះធ្វើឡើងដោយសារតែភាកីណាមួយ មិនសកចិត្តនឹងការសម្រេចរបស់សាលាឧដ្ឋោມັນពេញចិត្តនឹងសាក្រមរបស់សាលាថោហើយបានដាក់ពាក្យប្តឹងសាតុកនេះទៅតុលាការកម្ពុជាបាទបានដាក់ពាក្យប្តឹងសាតុកនេះទៅតុលាការកម្ពុជាតើតើមូលហេតុអ្វីខ្លះដែលអាចប្តឹងសាតុកបានមានមូលហេតុអីខ្លះដែលអាចប្តឹងសាតុកបាន មូលហេតុដែលអាចដឹងសាទុកបាននោះគឺអាស្រ័យដោយទី1មានភៀបផ្ទុយនឹងរដ្ឋធម្មនុញ្ញច្បាប់ឬបទដ្ឋានកត្យយុទ្ធដែលមានភៀបផ្ទុយគ្នានឹងបទដ្ឋានអតពលឬសាអក្រមឬកសាលិកាបាទអញ្ចឹងបើករណីដែល គាត់ពិនិត្យទៅឃើញថាការដោះស្រាយក្តីរបស់សាលាធោវាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញទៅនឹងច្បាប់បទហានគតិយុត្តដែលមានអធិពលទៅលើសាក្រមឬសាលយេការនេះតុលាការកម្ពុជាមានសិទ្ធច្រានចោលសាក្រមនោះហើយធ្វើការចម្រុំជំនះសាលថ្មីតុលាការដែលចេញសាលយេការឬសាក្រម ມັນត្រូវបានចាត់តាំងដោយស្របច្បាប់ទៅតាមច្បាប់អញ្ចឹងបើករណីឃើញថាតុលាការដែលចេញសារដីកាឬសារក្រមនោះມັນត្រូវបានចាត់តាំងដោយស្របច្បាប់ទេហ្នឹងគឺគាត់អាចដាក់ពាក្យប្តឹងសារតុលាការដូចគ្នាបាទចៅក្រមដែលមិនអនុញ្ញាតឲ្យចូលរួមក្នុងការចេញសារដីកា ឬសាក្រមប៉ុន្តែបានចូលរួមបាទអញ្ចឹងបើកាណៃចៅក្រមនឹងអត់មានឈ្មោះនៅក្នុងការចេញសាលក្រមសារទីកាងទេតែបែរជាឃើញគាត់ចូលរួមក្នុងការសម្ដែងយិចេញសារទីកាសាក្រមនឹងអាចដាក់ពាក្យប្តឹងណាប្តឹងតវ៉ាដល់3ឲ្យជំនុំជម្រះសាថ្មីឡើងវិញដូចគ្នាភាពផ្ទុយគ្នា នឹងបញ្ញត្តិស្ដីពីសម្បត្តិកិច្ចផ្ដាច់មុខរបស់ទឡការអញ្ចឹងមានន័យថាម៉េចនឹងមានន័យថាវាខុសដែនសម្បត្តិកិច្ចអញ្ចឹងកាលណាខុសដែនសម្បត្តិកិច្ចកាលណាខុសដែនសម្បត្តិកិច្ចហើយគាត់បែរជាមានសិទ្ធក្នុងការដោះស្រាយក្តីទៅវិញអញ្ចឹង យ got... ើងមានសិទ្ធិក្នុងការដាក់ពាក្យបង្ដឹងទៅតឡាកាតឡាកាកម្ពុជាបាទនេះនេះខ្វះសិទ្ធិតំណាងដែលកំណត់ដោយច្បាប់សិទ្ធិតំណាងដោយអាណត្តិឬប្រកុលសិទ្ធិចាំបាច់សម្រាប់អ្នកតំណាងដើម្បីធ្វើសកម្មភាពបង្ដឹងអញ្ចឹងបើសិនជីខ្វះសិទ្ធិតំណាងណាមិនន័យថាអត់អត់មានសិទ្ធិតំណាងចូលរួមទេប៉ុន្តែគាត់បែរជា ច pues... so ូលរួមក្នុងការធ្វើសកម្មភាពទៅវិញក្នុងចូលរួមក្នុងការធ្វើសកម្មភាពទៅវិញក៏ទៅជាអ្នកតំណាងឈរឈ្មោះដើម្បីប្តឹងទៅវិញបាទចឹងហ្នឹងក៏ខុសដែរណាមានសិទ្ធិក្នុងការដាក់ពាក្យប្តឹងសមសារើសំសារើឬក្តីឡើងវិញនេះគ្នាសាលដីកាឬសារក្រមគ្មានសម្អាងហេតុឬមានសម្អាងហេតុប៉ុន្តែផ្ទុយគ្នា នឹងក <tú werlando assim gegangen Genesis> <tú> ៏ដ yeah. uh -huh. <tú> <'y had> <-URENCES> <tú> ាក់ពាក្យបណ្ដឹងសារទុបបានដូចគ្នាដែរអាចដាក់ពាក្យបណ្ដឹងសារទុបបានដូចគ្នាដែរគេអាចធ្វើបណ្ដឹងសារទុបបានដោយរបៀបណាដើម្បីធ្វើបណ្ដឹងសារទុបភ ieck ីបណ្ដឹងសារទុបត្រូវដាក់ពាក្យបណ្ដឹងនៅតុលាការដើម ហើយអំឡុងពេលនៃការធ្វើបង្ដឹងនេះមានរយៈពេល1ខែអំឡុងពេលនៃការដាក់ពាក្យបង្ដឹងសារទុគនេះមានរយៈពេល1ខែអញ្ចឹងមេរៀនទី7ដែលញ៉ាំ២ច្បាប់រដ្ឋព្រវេនេះគឺមានខ្លឹមសារតែប៉ុណ្ណឹងហើយលោកគ្រូក៏សូមអរគុណបាទសម្រាប់ការចំណាយពេលរបស់